សួស្តីអ្នកខ្ញុំចង់សុផលពី Accounting for Cambodia កាលនេះផងដែរអ្នកខ្ញុំបានរៀបចំនៅคลิปវីដេអូថ្មីមួយទៀតដើម្បីចែកជូនទៅកាន់បងប្អូននិងបណ្ដាបងប្អូនទាំងអស់ទុកជាចំណេះដឹងបន្ថែមតាក់ទងទៅនឹងការធ្វើវីដេអូចែកជូននៅក្នុងថ្ងៃនេះគឺតាក់ទងទៅជាមួយនឹងការកែតម្រូវទៅលើការរៀបចំរបាយការណ៍ប្រាក់ចំណេញមានន័យថារបាយការណ៍ប្រាក់ចំណេញដែលយើងរៀបចំគឺនៅមានព័ត៌មានខ្វះខាតនៅឡើយឬក៏មានកំហុសឆ្គងអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកខ្ញុំនឹងធ្វើការបង្ហាញជូនអំពីការរៀបចំឡើងវិញទៅលើរបាយការណ៍ប្រាក់ចំណេញនៅពេលដែលយើងមានកំហុសឆ្គងកើតមានឡើងតាមចឹងនៅទីនេះទាំងអស់គ្នាយើងមានរបាយការណ៍ប្រាក់ចំណេញរបស់ក្រុមហ៊ុន Aiden ចារបស់ក្រុមហ៊ុន Aiden សម្រាប់ខែ July ដែលបានបង្ហាញអំពីចំណេញសុទ្ធរបស់គាត់គឺចំនួន1500ដុល្លារចា1500ហើយនៅទីនេះដោយផ្អែកទៅលើចំនួនពីសេវាកម្ម5500ដុល្លារចំណាយប្រាក់ខែនិងប្រាក់ម៉ោង2300ដុល្លារចំណាយទៅលើការប្រើប្រាស់សម្ភារៈគ្រប់គ្រង1200ចំណាយទឹកភ្លើង500ដុល្លារនៅពេលដែលគេពិនិត្យមើលឡើងវិញទៅលើរបាយការណ៍ប្រាក់ចំណេញគេបានរកឃើញនៅចំណុចខ្វះខាតមួយចំនួនចំណុចទី1មានន័យថាធានារ៉ាប់រងដែលបានផុតកំណត់នៅក្នុងកំឡុងខែកក្កដាចំនួន400ដុល្លារគឺយើងអត់បានធ្វើការកត់ត្រាឬក៏វាបានបាត់ទី2សម្ភារៈគ្រប់គ្រងចំណាយទៅលើសម្ភារៈគ្រប់គ្រងរួមមាន300ដុល្លារគឺជាសម្ភារៈដែលនៅសល់នៅឡើយនៅថ្ងៃទី31ខែកក្កដាអញ្ចឹងនៅទីនេះចង់បញ្ជាក់ថាដែលយើងទទួលស្គាល់ចំណាយទៅលើសម្ភារៈគ្រប់គ្រងរបស់យើង1200នេះគឺនៅក្នុងនឹងមាន300អត់ទាន់បានប្រើនៅឡើយទេអញ្ចឹងនៅទីនេះមានន័យថាយើងទទួលស្គាល់នៅចំណាយនឹងលើចាទី3ចំណាយទៅលើបរិខាររំលោះទៅលើបរិខារ150ដុល្លារក៏មិនបានឃើញដែរមានន័យថាបាត់ទៅលើចំណាយរំលោះបរិខារនៅក្នុងខែហ្នឹងចំនួន150ដុល្លារទី4តាក់ទងទៅជាមួយនឹងការបង្កមានន័យថានៅទីនេះគឺចំណាយទៅលើប្រាក់ខែនិងប្រាក់ម៉ោងត្រូវបានកើតមានឡើងរួចហើយគឺអាគ្រូបងប្អូនមានន័យថាវាបានកើតឡើងរួចហើយតែយើងនៅមិនទាន់បានទូទាត់ឲ្យទៅបុគ្គលិកនៅឡើយទេនៅថ្ងៃទី31កក្កដាចំនួន280ដុល្លារគឺអត់បានធ្វើការកត់ត្រារួមបញ្ចូលនៅក្នុងចំណាយប្រាក់ខែនិងប្រាក់ម៉ោង2300នេះទេអញ្ចឹងមានន័យថាចំណាយប្រាក់ខែនិងប្រាក់ម៉ោងរបស់យើងគឺបាត់280ដុល្លារទី5សេវាកម្មត្រូវបានយើងឬក៏ត្រូវបានក្រុមហ៊ុនបានបំពេញចប់សັບគ្រប់ហើយតែនៅមិនទាន់បានធ្វើការកត់ត្រាចំនួន920ដុល្លារអញ្ចឹងនៅទីនេះអ្វីដែលជាព័ត៌មានបន្ថែមនៅក្នុងការកែតម្រូវទៅលើការរៀបចំរបាយការណ៍ប្រាក់ចំណេញគឺមានចំនួន5ចំណុចចំណុចទីនេះអ្វីដែលគេចង់បានគឺគេឲ្យយើងរៀបចំរបាយការណ៍ប្រាក់ចំណេញឡើងវិញ correct វាឡើងវិញណាបងប្អូននៅក្នុងនេះផងដែរនៅពេលដែលយើងរៀបចំទៅលើរបាយការណ៍ប្រាក់ចំណេញបងប្អូនដឹងរួចហើយថានៅក្នុងរបាយការណ៍ប្រាក់ចំណេញអ្វីដែលយើងបង្ហាញគឺតាក់ទងទៅនឹងចំណូលហើយនឹងចំណាយចំណូលចំណាយអញ្ចឹងក្រុមហ៊ុនមានចំណូលមុនពេលកែតម្រូវគឺ5500ចំណូលរបស់គាត់គឺ5500ប៉ុន្តែមាន920ដែលយើងអត់ទាន់បានបូកចូលអញ្ចឹងក្រុមហ៊ុនត្រូវបូកថែមចំណូល920អញ្ចឹងចំណូលរបស់គាត់ពិតប្រាកដគឺ6420ដុល្លារចំណាយរបស់គាត់មានចំណាយទៅលើប្រាក់ខែនិងប្រាក់ម៉ោងពីមុនគឺ2300តែគាត់នៅអត់ទាន់បានកត់ថែម280ទៀតអញ្ចឹងចំណាយទៅលើប្រាក់ខែនិងប្រាក់ម៉ោង2580ចំណាយទៅលើការប្រើប្រាស់សម្ភារៈគ្រប់គ្រងរបស់គាត់ពីមុនគឺគាត់កត់1200តែនៅទីនេះយើងដកចេញវិញ300មូលហេតុដោយសារតែ300អត់ទាន់បានប្រើនៅឡើយទេអញ្ចឹងយើងដកចេញចឹងមានន័យថាចំណាយទៅលើការប្រើប្រាស់សម្ភារៈតែ900ដុល្លារទេចំណាយទឹកភ្លើងទាំងអស់គ្នាអត់មានបញ្ហាទេចាធានារ៉ាប់រងនៅទីនេះទាំងអស់គ្នាតាក់ទងទៅនឹងធានារ៉ាប់រងមានន័យថាត្រង់ចំណុចលេខ1នេះគឺក្រុមហ៊ុនមានចំណាយទៅលើធានារ៉ាប់រងក្នុងខែកក្កដាចំនួន400តែយើងអត់បានធ្វើការកត់ត្រាវាឬក៏វាបាត់អញ្ចឹងយើងត្រូវបន្ថែម400ចំណាយរំលោះទៅលើបរិខាចា150ដែលយើងក៏បាត់ដែរអញ្ចឹងយើងត្រូវបង្ហាញថៃអញ្ចឹងនៅទីនេះតាក់ទងទៅនឹងចំណាយសរុបក្រោយពេលកែតម្រូវឡើងវិញគឺ4530ដុល្លារយើងយកចំណូលរបស់ក្រុមហ៊ុន6420ដកនឹងចំណាយរបស់គាត់ដែលយើងបានកែតម្រូវឡើងវិញគឺ4530អញ្ចឹងចំណេញរបស់គាត់គឺ1890ដុល្លារមុនពេលកែតម្រូវចំណេញរបស់គាត់ចំនួនតែ1500ទេ
ឥឡូវនេះចំណេញរបស់គាត់ឡើងដល់1890ដោយសារតែមានព័ត៌មានមួយចំនួនតកតងទៅនឹងចំណូលយើងអត់ទាន់បានទទួលស្គាល់តកតងទៅនឹងចំណាយយើងអត់ទាន់បានទទួលស្គាល់បំពេញបន្ថែមឥឡូវនេះយើងបានធ្វើការកែតម្រូវបូកបន្ថែមតកតងទៅនឹងចំណូលចំណាយអញ្ចឹងក្រុមហ៊ុនឃើញចំណេញឡើងវិញគឺចំនួន1890អរគុណច្រើនទាំងអស់គ្នាដែលបានតាមដានទៅលើការបង្ហាញរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះតកតងទៅជាមួយនឹងការរៀបចំរបាយការណ៍ប្រាក់ចំណេញឡើងវិញចាយើងនឹងជួបគ្នានៅคลิปវីដេអូក្រោយជាបន្ត